ងូតទឹកបែបណាទៅសុខភាពល្អខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីរបៀបងូតទឹកដែលមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកទីមួយអ្នកគួរតែងូតទឹកតាមលំដាប់មានន័យថាដំបូងអ្នកគួរតែលុបមុខឲ្យស្អាតជាមុនសិនទើបលាងសម្អាតខ្លួនហើយកក់សក់តាមក្រោយការធ្វើបែបនេះគឺជារបៀបត្រឹមត្រូវក្នុងការងូតទឹកដែលមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកទីពីរមិនថាខែត្រជាក់ឬក្តៅនោះទេទឹកដែលអ្នកងូតគួរតែស្ថិតក្នុងចន្លោះ35អង្សាសេដល់37អង្សាសេព្រោះសីតុណ្ហភាពទឹកក្នុងចន្លោះនេះអាចការពារស្បែកអ្នកបានល្អដែលមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកឡើយទី3រយៈពេលដែលអ្នកងូតទឹកមិនគួរឲ្យហួសពី15នាទីឡើយព្រោះអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកបានជាពិសេសក្រោយពេលដែលហាត់ប្រាណញ៉ាំស្រាញ៉ាំឆ្អែតឬមិនទាន់ញ៉ាំអាហារអ្នកមិនគួរងូតទឹកឡើយព្រោះអាចធ្វើឲ្យសុខភាពអ្នកមិនអាចទ្រាំទ្របានទី4អ្នកមិនគួរងូតទឹកច្រើនដងក្នុងរយៈពេល1ថ្ងៃនោះទេព្រោះអាចធ្វើឲ្យប៉ះពាល់ដល់ស្បែកអ្នកជាខ្លាំងដូចធ្វើឲ្យស្បែកអ្នកប្រែជាទន់ខ្សោយទី5នៅពេលដែលអ្នកងូតទឹកអ្នកគួរតែបើកម៉ាស៊ីនបឺតធូលីដើម្បីឲ្យខ្យល់ក្តៅអាចចេញទៅក្រៅអស់ទើបមិនធ្វើឲ្យអ្នកសន្លប់នៅក្នុងបន្ទប់ទឹកដូច្នេះអ្នកគួរតែអនុវត្តតាមវិធីទាំងលើនេះដើម្បីសុខភាពអ្នក